ខ្ញុំបានមកមជ្ឈមណ្ឌលឈ្មោះអីហ្នឹងបាទឈ្មោះសមាគមឆ្នាំញញឹមថ្មីនៃក្តីសង្ឃឹមរបស់កុមារហើយនៅនេះមានក្មេងថ្មីរហូតដល់ទៅ100នាក់ដែលអាចនិយាយបានថាគាត់ក៏ត្រូវការការឧបត្ថម្ភជំនួយមានដូចជាខ្លះខាតដូចជាអីគេខ្លះគ្រឿងឧបភោគនិងគ្រឿងទេសមួយចំនួនហើយនឹងក៏ត្រូវការសាងសង់បន្ថែមទៀតបាទព្រោះឯក្មេងៗនៅនេះគឺច្រើនខ្លាំងមែនតើអ្នកទាំងអស់គ្នាគឺច្រើនហើយគាត់នៅចិត្តពេញណាស់អត់ឆ្ងាយអ្នកគ្នាអាចឈៀងមកលេងបានអត់ខ្ញុំចឹងឯនេះខ្ញុំមានសម្ភារៈសិក្សាហើយនឹងមកធ្វើកំណត់ជូនក្មេងៗអញ្ចឹងអ្នកគ្នាដែលចង់មកទីតាំងនៅពួកគួរស្រូវយើងតាមបន្តិចគេសូមលេខទូរស័ព្ទផងគុំប្រសាំងគុំជើងកើបស្រុកកដាស្ទឹងខេត្តកណ្ដាលបាទនៅវងរវងគួរត្រូវបន្តិចទេបើជិះពី EOT 3មកប្រហែលជា20នាទី10នាទីជាងឯអ្នកគ្នាផ្លូវស្រួលហើយក្មេងៗនៅនេះគឺច្រើនខ្លាំងមែនតើមានតាំងពីបេប៊ីទូទូចរហូតដល់ក្មេងរៀនដល់ក៏វាឡៃទៀតហើយកន្លែងនេះគឺគាត់បើកមក20ឆ្នាំជាងហើយតើអត់សូវមានអ្នកស្គាល់អញ្ចឹងខ្ញុំចង់ឲ្យអ្នកនរគ្នាអាចាមកលេងឬក៏ចង់ផ្ដល់អីជូនក្មេងៗមានសម្ភារៈសុខាឬក៏កៅអីអាចកៅអីកូនអ្នកនរគ្នាដែលឈប់ប្រើឬក៏មានអាយថ្មីអាចផ្ដល់ជូនពួកគាត់បានតាមរយៈលេខទូរស័ព្ទគាត់ផ្ទាល់គឺលេខ069 20គុត6គុត99ខ្សែទៀតគឺ078 655 994មួយខ្សែទៀតគឺ069 53 69 97ចា៎បាទសូមអរគុណអរគុណអរគុណកូនមែនតែបានមកលេងថ្មីថ្មីនេះបានមកលេងកូនកូននេះដល់ជិតដល់ភាពបាក់ក្តៅហើយជាសេះដល់អូនបានលះបងមែនតែបងធ្វើមកហូបឲ្យស្រស់ក្រីហើយផងកូនឆ្ងាញ់អត់ក៏ប៉ុននាងខ្ញុំទេនៅគ្រប់ទីកន្លែងទាំងអស់កន្លែងណាមានសុខភាពគាត់តែនៅលះបងជួយមែនតើហើយជួយស្អីអរគុណកូនតែកូនបានពំនាំដល់ទីអូនដែលបានមកជួយមកទីនេះហើយខ្ញុំពិតជាអរគុណក្តីស្រឡាញ់មែនតើចាហើយខ្ញុំមានពាក្យថាជូនពរឲ្យមានសុខភាពល្អហើយកាន់តែរកអ្វីកាន់តែរីកចម្រើនចាហើយទីកន្លែងណាមកលោកចោះកូនចៅហើយសូមអរគុណកូនមែនតើអរគុណខ្លាំងមែនតើហើយសប្បាយចិត្តហើយមិនថាប៉ុណ្ណឹងទេស្អាតហើយចម្រើនទៀតហើយខ្ញុំជូនពរក្រុមជូនបងអូនតាមអនឡាញនៅអនឡាញលោកនោះកាន់តែដាច់ហើយសូមបងប្អូនជួយត្រាំត្រោគាត់ផងហើយនឹងបានរីកចម្រើនពិតជាអរគុណមែនតើហើយជូនពរឲ្យអូនសម្រាប់កាន់តែស្អាតចាអរគុណអូនឡាញណាស់ហ្នឹងហើយអើជីសូមខ້ອຍអ្នកទាំងអស់គ្នាខ្ញុំសូមអំពាវនាវដល់អ្នកទាំងអស់គ្នា1ដុល្លារ2ដុល្លារអាចជួយទៅកាន់គាត់បានខ្ញុំនឹងដាក់ ABA គាត់នៅខាងលើវីដេអូនេះពេលខ្លះ1ដុល្លារ2ដុល្លារសម្រាប់យើងវាតិចតែសម្រាប់ពួកគាត់គឺមានន័យអញ្ចឹងចូលរួមទាំងអស់គ្នាអូខេបាយបាយ